មុនពេលបងទទួលទានជាមួយ Fimi ហ្នឹងតើបងមានបញ្ហាអ្វីខ្លះដែរបង និយាយទៅខ្ញុំដោះដុំសាច់ហើយនឹងធ្លាក់សលមាស់អ្នកគ្រូវាលមាស់ខ្លាំងនៅទ្វារមាសយើងហ្នឹងហើយដុំសាច់ហ្នឹងដោះវារបៀបដូចការខាត់ណាហើយនឹងកពឹសក្រូចចឹងណាអ្នកគ្រូ អូអានេះគេហៅថាប្រភេទជំងឺសិមាន់ណា ចា បង ហើយខ្ញុំក៏ធ្លាប់ជាបាយពីមុនមកដែរតែអត់ជាទេដុតប្រហែលជាកន្លះខែក៏វាដោះមកវិញហើយនឹងធ្លាក់សលមាស់អ្នកគ្រូនិយាយទៅវាធ្លាក់របៀបវាស្អិតណាស់អ្នកគ្រូនឹងស្អិតដូចកៅស៊ូយ៉ាងពេលនោះខ្ញុំអត់ដឹងឯងខ្ញុំភ័យហ៎ភ័យហ្មងហើយក៏លមាស់ខ្លាំងដែរដល់ពេលខ្ញុំបានសាកជាមួយថ្នាំអ្នកគ្រូទៅក៏វាលែងលមាស់លែងធុំក្លិនលែងអីទាំងអស់ហើយអាដុំសាច់ដែលខ្ញុំដោះហ្នឹងក៏វារៀបទៅតាមហ្នឹងស្មើស្អាតហ្មងអ្នកគ្រូនិយាយទៅខ្ញុំលេបថ្នាំហ្នឹងមកដល់ពេលខ្ញុំឈប់លេបសាច់ហ្នឹងវាអត់មានដោះចេញមកវិញទេអ្នកគ្រូស្អាតធម្មតាហ្មង សប្បាយចិត្តទេបានផលលឿនបែបនេះ សបាយសបាយខ្លាំងហ្មងព្រោះឲ្យពេលដឹងថាកើតអាហ្នឹងអត់ដឹងថាហូបថ្នាំអីជាអញ្ចឹងណាអ្នកគ្រូពេលបានសាកជាមួយនឹងថ្នាំអ្នកគ្រូហូបទៅផ្លាយតាំងមកប្រទេសដំបូងដល់ទៅពេលអស់តែមកប្រអប់ហ្នឹងជាដាច់ហ្មងបងប្អូនមានជំងឺដូចខ្ញុំអាចសាកជាមួយនឹងថ្នាំអ្នកគ្រូបានព្រោះឯងខ្ញុំប្រើខ្លួនឯងផ្ទាល់ហើយជាដាច់ផ្ទាល់។